ហើយឥឡូវដល់សតវត្សនេះក្នុងឆ្នាំ2013និង2018នេះមានប្រសងច្រើនអង្គទៀតដែលបានសហការជាមួយនឹងអ្នកប្រជាធិបតេយ្យគឺគណៈបក្សសង្គ្រោះជាតិនិងមានលោកសំរងស៊ីជាដើមមានប្រសងខ្មែរចូលរួមច្រើនសន្ធឹកសន្ធាប់នៅទីលានប្រជាធិបតេយ្យដើម្បីទាមទារយោសញ្ញាឆ្នោតដែលត្រូវបានពួកជួយលួចបន្លំនៅក្នុងឆ្នាំ2013ណាបន្លំឲ្យគណៈបកប្រជាជនយើងបានទៀមទាជំនន់នងយើងបានជួយពន្លឺសន្លេងយើងបានបញ្ចេញសន្លេងរបស់យើងឲ្យសហគមន៍អន្តរជាតិចូលរួមជួយពួកយើងនៅពេលនោះយើងឃើញថាបានលទ្ធផលខ្លះដែរគឺបានលទ្ធផលនេះការចរចានយោបាយរហូតបានបង្កើតគោលជបក៏ប៉ុន្តែត្រូវបានក្រមជនផ្ដាច់ការប្រចាំក្រុងភ្នំពេញកឹតកំទេចគោលជបដែលយើងធ្វើការតស៊ូបានមកនោះគឺកឹតកំទេចចោលក៏ប៉ុន្តែឥឡូវក្រោយពីក្រមផ្ដាច់ការក្រុងភ្នំពេញខំប្រឹងកំទេចគោជោបរបស់ពួកយើងដែលយើងទាមទារបានយ៉ាងណាក៏ដោយចុះយើងឃើញថាមានពាក្យថ្មីមួយក្រោយពីការតស៊ូមិនឈប់ក្រោយពីការតស៊ូគ្មានទីបញ្ចប់របស់ពួកយើងទោះតិចក្តីច្រើនក្តីធំក្តីទូចក្តីយើងបានបន្តការតស៊ូរហូតបានជោគជ័យមួយគឺសហគមន៍អឺរ៉ុបបានកោះប្រជុំបន្ទាន់មួយស្ដីអំពីការរំលោភសិទ្ធិមនុស្សនៅកម្ពុជារហូតដល់គេដាក់អូសានវ៉ាត់ឲ្យក្រមផ្ដាច់ការក្រុងភ្នំពេញធ្វើការកែខ្លួនឲ្យទាន់ពេលក្នុងថេរវេលា3ខែបើសិនជាក្រមផ្ដាច់ការក្រុងភ្នំពេញមិនធ្វើការកែខ្លួនឲ្យទាន់ពេលវេលាទេអ្នកដែលរងគ្រោះទួលគឺក្រមផ្ដាច់ការក្រុងភ្នំពេញហ្នឹងហើយអ្នករងគ្រោះចិនរ៉ានពូនេះទាំងអស់នេះដែលថ្មចង់បង្ហាញមោទនភាពអំពីកម្លាំងសាមគ្គីរវាងអ្នកប្រជាធិបតេយ្យនិងប្រសង់ហើយសូមបវរណាអំពាវនាវយ៉ាងទទូចសាជាថ្មីដើម្បីបង្ហាញគំរូល្អថាប្រសង់ខ្មែរពិតជាសង្ឃៀងសរណង្គឆាមិជាទីពឹងទីរលឹករបស់ពុទ្ធបរិស័ទខ្មែរទូទាំងពិភពលោកមែននោះសូមឲ្យប្រសង់ខ្មែរដែលបានទទួលយងាជាព្រះរាជគណៈពីក្រសួងធម្មការនិងសាសនាតាមរយៈគណៈសង្ឃនាយកនៅក្នុងឆ្នាំ2017ក្តីឆ្នាំ2006ក្តីឆ្នាំ2016ក្តីមេត្តាប្រកាសបោះបង់ព្រះរាជក្រឹត្យនោះចោលហើយសូមឲ្យប្រសង់នៅសហរដ្ឋអាមេរិកនេះជួយឈរនៅខាងអ្នករងគ្រោះកុំឈរនៅជាមួយពួកជនប្រជាការការនិមន្តទិញសម្បត្តិយន្តហោះពីសហរដ្ឋអាមេរិកតកាន់ទីក្រុងភ្នំពេញដើម្បីទទួលយកគោរមងារជាព្រះរាជាគណៈធនៈកិត្តិយសគឺជាការរួមចំណែកជាមួយពួកជនទុច្ចរិតពួកជនផ្ដាច់ការរីឯញាតិញោមអ្នកអញ្ជើញព្រះអង្គញាតិញោមអ្នកជួយរៀងគីថាវិការធ្វើវត្តឲ្យប្រសង់គង់នៅលើទឹកដីប្រជាធិបតេយ្យព្រះអង្គគូតែដាក់ជីប្រជាធិបតេយ្យព្រះអង្គគូតែមានគណិតប្រជាធិបតេយ្យព្រះអង្គគូតែមានមេត្តាធម៌បណ្ដោះពុទ្ធិឈរខាងអ្នករងគ្រោះមិនគូខំប្រឹងទិញសម្បត្តិយន្តហោះទៅកាន់ទីក្រុងភ្នំពេញដើម្បីបានទូនីតិជាព្រះរាជាគណៈឲ្យត្រឡប់មកអួតអ្នកសហរដ្ឋអាមេរិកវិញទេនោះជាកំហុសខុសឆ្គងមួយធំសម្បើមណាស់ខ្ញុំគណៈអាត្មានឹងធ្វើការវិភាគអំពីប្រធានបទនេះនៅក្នុងវិទ្យុអស៊ីសេរីក្នុងថ្ងៃណាមួយដែលមានពេលវេលាសមរម្យអំពីការទទួលបានគោរមងារជាព្រះរាជាគណៈថ្នាក់កិត្តិយសនៃប្រសង់ខ្មែរប្រចាំសហរដ្ឋអាមេរិកដោយថ្មបានចម្រើនពោរួបហើយថាមាននៅទីក្រុងដាឡាស់រដ្ឋតិចសាមាននៅក្នុងទីក្រុងលីនរដ្ឋម៉ាសាឈូសេតហើយនឹងនៅទីក្រុងចចាទីក្រុងអេតឡង់តារដ្ឋទីក្រុងអេតឡង់តារដ្ឋចចាសហរដ្ឋអាមេរិកនិងនៅទីក្រុងចាក់សិនវីលរដ្ឋហ្វ្លរីដាដែលមានប្រសងខ្មែរយើងច្រើនអង្គណានិមន្តទៅទទួលយក
គោរមងារជាព្រះរាជគណៈនៅក្នុងស្ថាប័ននៃគណៈបកប្រជាជនកម្ពុជាដែលយើងទាំងអស់គ្នាស្គាល់ថាជាក្រមផ្ដាច់ការប្រចាំក្រុងភ្នំពេញយើងមើលឃើញទាំងអស់គ្នាថាគេរំលោភគេធ្វើបាបគេជិះជឿនពុទ្ធបរិស័ទហេតុអីបានយើងជាប្រសង់ជាទូអង្គយុត្តិធម៌ជាទូអង្គសុចរិតហេតុអីបានខំធ្វើបាបលាកមុខអញ្ចឹងអញ្ចឹងមាននេះថាក្នុងសង្គមខ្មែរឥឡូវមានក្រមធ្វើបាបលាកមុខក្រមធ្វើបាបលាកមុខគឺក្រមអ្នកទិញសម្បត្តិយន្តហោះហោះទៅកាន់ក្រុងភ្នំពេញដើម្បីទទួលយកក្រមងារជាព្រះរាជគណៈក្នុងស្ថាប័នគណៈបកប្រជាជនកម្ពុជាបច្ចុប្បន្ននេះគេហៅថាក្រមធ្វើបាបលាកមុខដើម្បីជួយកែឆ្នៃក្រមធ្វើបាបលាកមុខនេះញាតិញោមនៅសហរដ្ឋអាមេរិកក៏ត្រូវពិចារណាដែរសូមឲ្យញាតិញោមនៅក្នុងសហរដ្ឋអាមេរិកមេត្តាធ្វើចិត្តឲ្យទលាយបើកចំហស្វាគមន៍ប្រសង់ទាំងឡាយណាដែលព្រះអង្គខ្វាយខ្វល់នឹងស្រុកទីព្រះអង្គខ្វាយខ្វល់នឹងសង្គមខ្វាយខ្វល់នឹងពុទ្ធបរិស័ទគំទីទៀនលោកពីព្រោះលោកមើលឃើញសេចក្តីទុក្ខរបស់ពុទ្ធបរិស័ទជាសេចក្តីទុក្ខរបស់លោកសេចក្តីសោករបស់ពុទ្ធបរិស័ទជាសេចក្តីសោករបស់លោកដែរដូច្នេះការចូលរួមធ្វើវិភាគទានរបស់ព្រះសង្ឃទាំងអស់នោះជាចំណែកមួយដ៏ធំធេងមានតម្លៃមិនអាចកាត់ថ្លៃបានទេដែលញាតិញោមគូតែគ្រប់គ្រងទំនុកបម្រុងរីឯព្រះសង្ឃទាំងឡាយណាដែលខំប្រមែប្រមូលថវិកាបានពីសហរដ្ឋអាមេរិកហើយទិញសម្បត្តិយន្តហោះទៅទទួលយកក្រមងារទូនីតិជាព្រះរាជគណៈថ្នាក់កិត្តិយសនៅក្រុងភ្នំពេញនោះមិនទៅតទៀនអោយលុយគេអោយលុយគណៈបកប្រជាជនកម្ពុជាតាមរយៈគណៈសង្ឃនាយកយ៉ាងតិចដើម្បីបានផ្លេតព្រះរាជគណៈបើស្គាល់គេជិតដិតត្រូវចំណាយលុយ5000ដុល្លារបើមិនស្គាល់គេជិតដិតទេត្រូវចំណាយ10000ដុល្លារបើចង់បានទូនីតិដោយមិនមានបពុនៅក្នុងគណៈសង្ឃនាយកទេត្រូវចំណាយយ៉ាងតិចក៏20000ដុល្លារដែរដូច្នេះអាទាំងអស់ហ្នឹងជារឿងទុច្ចរិតបើសិនជាប្រសង់ជាទូអង្គសុចរិតជាទូអង្គអ្នកផ្ដាល់យុត្តិធម៌ឲ្យបរិស័ទអត់គូធ្វើទេរឿងអស់ក្នុងរឿងស្មុគគ្រោករឿងគូស្អប់ខ្ពើមតែយើងមើលឃើញថាប្រសង់ភ្លេចទូនីតិកន្លែងនេះដែលព្រះអង្គនិមន្តទៅអាត្មានឹងមិនឈប់ចំពោះការនិយាយវិភាគបញ្ហាពិតជូនបរិស័ទទេបើទុកណាផ្លូវរបស់អាត្មាកាន់តែទូចអាត្មាមិនត្រូវបានស្វាគមន៍ដោយសហគមន៍សង្ឃក៏ដោយក៏អាត្មានៅតែប្រកាន់ជំហរនិងរក្សាទូនីតិជាអ្នកផ្ដល់ការពិតឲ្យពុទ្ធបរិស័ទបានដឹងតែបរិស័ទទទួលយកគំនិតត្រិះរិះពិចារណាដើម្បីកែឆ្នៃសង្គមមួយឲ្យបានស្អាតឬក៏ញាតិញោមមិនទទួលយ៉ាងណានោះជាការសម្រេចចិត្តរបស់ញាតិញោមមិនមែនជាសម្ពាធរបស់អាត្មាទេអាត្មាដើរទូនីតិជាអ្នកផ្ដាល់គំនិតជាអ្នកវិភាគបញ្ហាសង្គមឲ្យញាតិញោមឃើញសុំមិនធ្វើគំរូតាមគណៈបព្វជិជនដែលលីតំបងតាមពីក្រោយឲ្យគេគ្រប់គ្រងខ្លួនទេរីឯការផ្ដាល់គំនិតរបស់ខ្ញុំកណ្ណាអាត្មាភាពដល់ញាតិញោមពុទ្ធបរិស័ទក៏មិនលីបថាវកាន់តាមពីក្រោយវិភាគឲ្យញាតិញោមស្ដាប់និងទទួលយកគំនិតអាត្មាដែរមិនមែនជាទូអង្គវិភាគលីបថាវទេខ្ញុំកណ្ណាអាត្មាភាពជាទូអង្គវិភាគលើបញ្ហាឆ្លោះបញ្ចាំងបញ្ហាពុតឲ្យញាតិញោមមើលឃើញបើញាតិញោមគិតថារឿងនោះត្រឹមត្រូវសម្រាប់ញាតិញោមហើយជារឿងឈឺចាប់រួមគ្នារបស់ជាតិសាសន៍មួយសូមញាតិញោមមេត្តាចូលរួមធ្វើការដោះស្រាយអស់គ្នារឿងទី1រឿងទី2ខ្ញុំកណាអាត្មាភាពបានកក់សម្បត្តិរួចហើយទៅទីក្រុងញូវយ៉កសម្រាប់ការចូលរួមធ្វើការទៀមទានៅមុខអង្គការសហប្រជាជាតិដែលមាននាយករដ្ឋមន្ត្រីនិងក្រុមសហការីរបស់គិតចូលមកប្រជុំនៅក្នុងអង្គការសហប្រជាជាតិហើយយើងត្រូវតែពន្លឺសំឡេងឡើង voicing ourselves មានន័យថាបញ្ចេញសំឡេងរបស់ពួកយើងឡើងយើងត្រូវតែទៅចូលរួម
សូមឲ្យញាតិញោមជន់រួមជាតិពុទ្ធបរិស័ទបើទុកណាញាតិញោមបានផ្លាស់ប្ដូរសញ្ជាតិពីជាតិកម្ពុជាមកជាតិអាមេរិកកាំងយ៉ាងណាក៏ដោយក៏បេះដូងថ្លើមប្រមាថរបស់ញាតិញោមមិនទាន់បានផ្លាស់ប្ដូរទេឈាមជឿរបស់ញាតិញោមមិនទាន់បានផ្លាស់ប្ដូរទេបានផ្លាស់ប្ដូរត្រឹមតែក្រដាស់គឺក្រដាស់សញ្ជាតិទៅជាជាតិអាមេរិកកាំងក៏ប៉ុន្តែឈាមជឿនៃដើមកំណើតជាតិសាសន៍ពុទ្ធរបស់ពួកយើងគឺជាតិកម្ពុជាដូច្នេះបើជាតិកម្ពុជាយើងនៅជាជាតិកម្ពុជាបើជន់រួមជាតិយើងទទួលការឈឺចាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជាជាកតាបកិច្ចនិងពពសិទ្ធិរបស់ពួកយើងដែលត្រូវចូលរួមចំណែករួមចំណែកការពារអ្នករងគ្រោះរួមចំណែកការពារយុត្តិធម៌សង្គមនិងរៀបចំធ្វើយ៉ាងណាឲ្យប្រទេសជាតិយើងមានប្រព័ន្ធប្រជាធិបតេយ្យមួយរឹងមាំហើយយើងទាំងអស់គ្នាធានាថារស់ប្រកបដោយសេចក្តីថ្លៃថ្នូរនិងប្រកបដោយភាពសុខដុមរមនានឹងជាទូនាទីនឹងកតាបកិច្ចដូច្នេះសូមញាតិញោមអ្នករស់នៅលើទឹកដីអាមេរិកនេះគ្មានការគម្រាមកំហែងទេមិនមានបញ្ហាអីច្រើនទេមានបញ្ហាតែមួយគត់គឺពេលវេលាដូច្នេះសូមញាតិញោមកុំយកគណិតទុតិធិនិយមអ្នកខ្លះប្រើភាសានឹងគណិតថាមិនហ៊ានទៅចូលរួមទេព្រោះខ្លាចមិនបានទៅលេងស្រុកខ្មែរញាតិញោមមេត្តាចងចាំណាស្រុកខ្មែរអីឡូវយូនហើយនឹងចិនពាក់កណ្ដាលប្រទេសទៅហើយបើញាតិញោមភ័យខ្លាចមិនបានទៅលេងស្រុកខ្មែរត្រូវចូលរួមចំណែកតស៊ូការពារប្រជាធិបតេយ្យតែបើញាតិញោមនិយាយថាខ្លាចមិនបានទៅលេងស្រុកយូនដែលជាស្រុកខ្មែរបច្ចុប្បន្ននេះបើញាតិញោមនិយាយថាខ្លាចមិនបានទៅលេងស្រុកចិនដែលជាស្រុកខ្មែរបច្ចុប្បន្នអានឹងត្រូវតែបើញាតិញោមថាចង់ទៅលេងមាតុភូមិកណ្ដាលរបស់ញាតិញោមគឺមាតុភូមិកម្ពុជាទាំងអស់គ្នាត្រូវចូលរួមចំណែកតស៊ូមតិដើម្បីការពារប្រជាធិបតេយ្យបានយើងរក្សាស្រុកទេសយើងបានដោយញាតិញោមបានឃើញស្រេចហើយនាយករដ្ឋមន្ត្រីខ្មែរក្រោយពីបង្កើតរដ្ឋាភិបាលយ៉ាងប្រប៉ាប់ចាប់ប្រភោងក្រោយពីការបោះឆ្នោតបន្លំអន្តរជាតិនិងបោះឆ្នោតគម្រាមកង្ហែងជនរួមជាតិរួចមកគាត់បានប្រឹងបង្កើតរដ្ឋាភិបាលថ្មីទៀងខុសច្បាប់ដែលអន្តរជាតិមិនទទួលស្គាល់ដែលយើងទទួលបានសេចក្តីថ្លែងការណ៍ពីអង្គការសហប្រជាជាតិ45ប្រទេសនិងពីសភាសហគមន៍អឺរ៉ុបកាលពីថ្ងៃទី13ថាជាការបោះឆ្នោត illegitimateIllegitimate election មានន័យថាជាការបោះឆ្នោតមិនស្របច្បាប់ហើយពិភពលោកទាំងមូលគេមិនទទួលស្គាល់លើកលែងតែប្រទេសទាំងឡាយណាដែលធ្លាប់ឈរនៅក្រោមរបបវាលពិឃាតគឺប្រទេសចិននិងប្រទេសយួនតើបគេទទួលស្គាល់គេទទួលស្គាល់ថាជារដ្ឋាភិបាលស្របច្បាប់និងការបោះឆ្នោតស្របច្បាប់ធៀបពិតបើប្រទេសដែលគេប្រកាន់ប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សនិងអភិបាលកិច្ចល្អគេអត់ទទួលស្គាល់ការបោះឆ្នោតនៅក្នុងឆ្នាំ2018នេះទេដូច្នេះហើយទូនីតិរបស់ពួកយើងមិនត្រូវបណ្ដេតបណ្ដោយឲ្យប្រទេសកម្ពុជាខ្លាយទៅជាវាលពិឃាតសាជាថ្មីទេយើងត្រូវធ្វើការតស៊ូមតិបន្តទៀតយើងអត់ទទួលស្គាល់សរុបវិលសេចក្តីមកវិញជាមួយនឹងអតិពលអន្តរជាតិគណៈបកប្រជាជនធ្លាប់និយាយថាគណៈបកសង្គ្រោះជាតិបានស្លាប់កើតជាខ្មោចទៅហើយមិនអាចវិលមកធ្វើការចរចាទៀតទេមិនអាចចរចាជាមួយខ្មោចគណៈបកទៀតទេនេះជាពាក្យសម្ដីរបស់លោកសេអៃសានឈ្មោះពឹតសុអៃសានប៉ុន្តែដល់ពេលគាត់និយាយអត់បោះនៅលើមូលដ្ឋានពឹតយើងអាចហៅគាត់ថាសេអៃសានក៏បានសេអៃសាននឹងមានន័យថាសេចេញពីស្រុកយួនមកភាអៃសាននឹងគឺជិបនឹងព្រំប្រទល់យួនដូច្នេះអ្នកដែលនិយាយភាសាតាមយួនអ្នកនិយាយដែលភាសាតាមការបញ្ជារបស់ពួកហាណូយយើងអាចហៅបានថាសេអៃសានគឺសេមកហើមកពីស្រុកយួនមករស់នៅលើទឹកដីយើងបុគ្គលទាំងឡាយណាក៏ដោយមានឈាមជឿជាខ្មែរបើ
ដាក់ចិត្តប៉ុន្តែបើដាក់ចិត្ត100យូននិង100ចិនយើងអាចហៅថាយូនបានពីព្រោះគេបាន brain wash លាងខួរក្បាលគេពីខួរក្បាលខ្មែរឲ្យទៅជាខួរក្បាល100បរទេសយូនចិនដូច្នេះយើងអាចហៅកើតបានថាសេអៃសានសេអៃសានធ្លាប់ប្រកាសម្ដងហើយម្ដងទៀតថាมันអាចចរចាជាមួយខ្មោចប៉ុន្តែក្រោយពីសម្ពីតអន្តរជាតិកាលពីការប្រជុំសភាអឺរ៉ុបថ្ងៃទី13កន្លងទៅនេះ13កញ្ញានេះសេអៃសានបានដូរភាសាថាมันបានបដិសេធថាมันចរចាជាមួយនឹងគណៈបកសង្គ្រោះជាតិទេមាននេះថាគណៈបកប្រជាជនកម្ពុជាបានត្រៀមខ្លួនចរចាជាមួយអ្នកប្រជាធិបតេយ្យក្រមសម្ពីតអន្តរជាតិហើយយើងបានឃើញហើយញាតិញោមក្រោយពីដោះលែងអ្នកទូនយោបាយ14អ្នកហើយនឹងសកម្មជនដីធ្លីហើយនឹងអ្នកសាព័ត៌មានគណៈបកប្រជាជនបានខំប្រឹងប្រែងអះអាងថាមិនមានសម្ពីតអន្តរជាតិទេក៏ប៉ុន្តែក្រោយការប្រជុំសភាអឺរ៉ុបដែលមានប្រវត្តិមានប្រសង់សហការជាមួយអ្នកប្រជាធិបតេយ្យទៅបង្ហាញវត្តមាននៅក្នុងសភាអឺរ៉ុបគណៈបកប្រជាជនកម្ពុជាបានដូរពាក្យសន្ដីក្រមរូបភាពពីខ្លាចថាមិនបានបដិសេធថាមិនចរចាជាមួយគណៈបកសង្គ្រោះជាតិទេប៉ុន្តែពីខាងដើមញាតិញោមសេអៃសានបាននិយាយថាខ្មោចគណៈបកមិនអាចចរចាបានទេគ្មានប្រយោជន៍ក្នុងការចរចាជាមួយទួនឌិតសំរឿងស៊ីគ្មានប្រយោជន៍ក្នុងការចរចាជាមួយប្រជាជនកឹមសុខាប៉ុន្តែឥឡូវនេះគណៈបកប្រជាជនបានដូរពាក្យទាំងអស់នេះឆ្លោះបញ្ចាំងឲ្យឃើញកាន់តែច្បាស់ថារបបភ្នំពេញបើសិនជាអ្នកប្រជាធិបតេយ្យមានផែនការគេហៅ concrete plan ផែនការច្បាស់ការមួយក្នុងការតស៊ូប្រទេសដូចជាអន្តរជាតិយើងអាចរុញឲ្យគណៈបកប្រជាជនកម្ពុជាជាមួយទឹកយ៉ាងយូរបំផុតពាក់កណ្ដាលឆ្នាំ2019បើសិនជាសហគមន៍អឺរ៉ុបដែលដាក់អូសានាវ៉ាតឲ្យគណៈបកប្រជាជនវិលមករកភាពដើមវិញផ្ដល់នីតិសម្បទាឲ្យគណៈបកសង្គ្រោះជាតិមកដំណើរការសាថ្មីវិញបើពួកគណៈបកប្រជាជននៅតែធ្វើការបដិសេធប្រកាសណាស់ទីផ្សារត្រូវបានបិទគណៈបកប្រជាជននឹងរស់បានត្រឹមពាក់កណ្ដាលឆ្នាំ2019ជាអត់ផុតទេញាតិញោមបើសិនជាគណៈបកប្រជាជនកើតភ្លេចលំអានប្រវត្តិសាស្ត្ររបស់ពលពតដែលមានចិននៅពីក្រោយក្រោយពីសម្លាប់ជាតិសាសន៍ឯងងើបរង្គាលហើយចិនដកខ្លួនចេញចិនឈប់ផ្ដល់ជំនួយទើបរបស់ពលពតបានបញ្ចប់មិនមែនបញ្ចប់ដោយសារដេកជូទេបញ្ចប់ដោយសារអស់ជំនួយបញ្ចប់ដោយសារគេដកខ្លួនចេញយ៉ាងណាមិញរបបផ្ដាច់ការនឹងយកកម្ពុជាទៅជាវាលពិឃាតក្នុងរូបភាពថ្មីតែរបបក្រុងភ្នំពេញពួកជនផ្ដាច់ការក្រមផ្ដាច់ការក្រុងភ្នំពេញបច្ចុប្បន្ននឹងរៀបចំវាលពិឃាតថ្មីប៉ុន្តែរៀបអត់ទឿនទេព្រោះអាមេរិកកាំងបានរៀបចំដាក់ពន្ធនឹមចូលយ៉ាងច្រើនសន្ធឹកសន្ធាប់ទៅលើរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតចិនហើយបើសិនជាអាមេរិកបិទទីផ្សារចិនខ្មែរយកទៅលក់ឲ្យចិនយកទៅលក់ឲ្យអ្នកណាហើយបើចិនធ្លាក់សេដ្ឋកិច្ចដែលមិនអាចស្មានបាននោះគឺគណៈបកប្រជាជនអស់ផ្លូវដើរហើយទាំងហើមមានតែទាំងហើមអឺរ៉ុបនិងទាំងហើមអាមេរិកទេបើអឺរ៉ុបនិងអាមេរិកទីវ័យពន្ធឥឡូវរដ្ឋាភិបាលរបស់លោកត្រាំវ័យពន្ធជាង10,000លានដុល្លារទៅលើផលិតផលនាំចូលពីស្រុកចិនដូច្នេះចិនកំពុងតែត្រឡោះខ្ចល់គេក្រិនតបហ៊ុនសែនប្រើចិនចង់ក្តោបក្តាប់ភូមិសាស្ត្រនយោបាយក្នុងតំបន់អាស៊ីអាគ្នេយ៍ដើម្បីយកប្រភពធនធានបង្កើតជាផលិតផលនាំចេញលើពិភពលោកក្រមផ្លាករដ្ឋាភិបាលចិននិងប្រជាជនចិន
ប៉ុន្តែបើទីផ្សារពិភពលោកត្រូវបានបិទទៅហើយទាំងហើមជួយពួកជនផ្ដាច់ការប្រចាំក្រុងភ្នំពេញប្រជាតបរួចរូបភាពទាំងអស់នេះដែលគណៈបកប្រជាជននឹងសេអេសានដូពាកថាមិនបានបដិសេធមិនចរចាជាមួយនឹងគណៈបកសង្គ្រោះជាតិចោះអ្នកណានិយាយថាខ្មោចសង្គ្រោះជាតិងឹបហើយមិនហ៊ានចោះមិនអាចចរចាបានចោះអ្នកណានិយាយថាមិនអាចចរចាជាមួយទុនឌិតសំរងស៊ីចោះអ្នកណានិយាយថាមិនអាចចរចាជាមួយនឹងពីរដ្ឋជនកឹមសុខាគណៈបកប្រជាជនកម្ពុជាមានលោកហ៊ុនសែននិងលោកសេអេសានដូច្នេះយើងស្ដាប់ភាសាអរិយបតក្រមជនផ្ដាច់ការក្រុងភ្នំពេញបានផ្លាស់ប្ដូរហើយរឿងដែលមិនត្រូវប្រងើយកន្តើយរឿងដែលមិនត្រូវធ្វើប្រហែគឺក្រមនេះប្រជាធិបតេយ្យពន្រឹងកម្លាំងសាមគ្គីផ្ទៃក្នុងឲ្យរឹងមាំរៀបចំផែនការនៃការចរចាទៅតាមសេចក្តីប្រកាសនិងសេចក្តីថ្លែងការណ៍របស់សភាសហគមន៍អឺរ៉ុបទី1គឺត្រូវតែលើកលែងទោសលោកកឹមសុខាហើយបើសិនជាតឡាការរមមិនឃើញថាកឹមសុខាមានទោសក្បត់ជាតិទេគណៈបកសង្គ្រោះជាតិត្រូវវិលមកវិញហើយអ្នកដែលរងគ្រោះគឺអ្នកដែលចោទហើយចាប់គេអត់មានមូលដ្ឋានច្បាប់ត្រូវត្រឡប់ទៅរងអ្នកនោះវិញទោសទៅគណៈបកប្រជាជននិងតឡាការលោកហ៊ុនសែនដូច្នេះទាំងអស់នេះយើងត្រូវរក្សាជំហរដដែលបើសិនជាលោកកឹមសុខាមិនមានទោសទេការរំលាយគណៈបកសង្គ្រោះជាតិជាការខុសច្បាប់ជាការរំលាយគណៈបកខុសច្បាប់ដូច្នេះបើសិនជាគណៈបកប្រជាជនកម្ពុជាចាប់លោកកឹមសុខាមិនមានទូហើយការរំលាយគណៈបកសង្គ្រោះជាតិមិនមែនជាការខុសច្បាប់រីឯការរំលាយវិញទេជារឿងខុសច្បាប់គណៈបកប្រជាជនត្រូវមានសេចក្តីក្លាហាននិងមានឆន្ទៈមុតមមថាត្រូវធ្វើនីតិសម្បទាផ្ដល់គណៈបកសង្គ្រោះជាតិឲ្យគណៈបកសង្គ្រោះជាតិវិញហើយបើសិនជាកឹមសុខាអត់មានទូកឹមសុខាធ្វើយូបាយបានវិញ118នាក់ធ្វើយូបាយវិញគណៈបកសង្គ្រោះជាតិរស់ឡើងវិញហើយបើគណៈបកសង្គ្រោះជាតិរស់ឡើងវិញសមាជិកក្រុមប្រឹក្សាឃុំសង្កាត់5000នាក់ជាងក៏ត្រូវអោយគេវិញដែរសមាជិកប្រឹក្សាភិបាលដែលពួកអ្នកឯងបានប្លន់គេក្រៅច្បាប់ក៏ពួកអ្នកឯងត្រូវបោះឆ្នោតប្រឹក្សាភិបាលថ្មីវិញទាំងអស់នេះដែលអាចបានមកវិញវាមិនអាចបានដោយសារគណៈបកប្រជាជនកម្ពុជាអោយទេឆន្ទៈរបស់គណៈបកប្រជាជនកម្ពុជាជាឆន្ទៈលួចប្លន់មិនមែនជាឆន្ទៈមានមេត្តានិងអំណោយទានទេជាឆន្ទៈលួចប្លន់បើសិនជាយើងទាំងអស់គ្នាស្រមៃថាគណៈបកប្រជាជនកម្ពុជាមានមេត្តាធម៌និងមានអំណោយទានគណៈបកប្រជាជនកម្ពុជាឲ្យជឿនចូលមកធ្វើបាបខ្មែរទេគណៈបកប្រជាជនកម្ពុជាឲ្យយូនចូលមកជឿនខ្មែរទេគណៈបកប្រជាជនអត់ឲ្យដីសម្បទាន3លានហិកតាទៅជួនបរទេសដេញខ្មែរចេញពីផ្ទះសម្បែងទេគណៈបកប្រជាជនកម្ពុជាអត់បំផ្លាញរ៉េទេគណៈបកប្រជាជនកម្ពុជាអត់បំផ្លាញព្រៃទេរឿងទាំងអស់នេះដែលយើងទាំងអស់គ្នាសូមមេត្តាប្រកាន់នៅក្នុងចិត្តថាគំជឿថាគណៈបកប្រជាជនកម្ពុជាមានមេត្តាធម៌គ្មានទេអាទាំងអស់នេះយើងត្រូវប្រកាន់សូមមេត្តាគំចេញនឹងលបងនឹងល្បិចនៃការលួងលោមរបស់គណៈបកប្រជាជនកម្ពុជាម្តងឲ្យអ្នកប្រជាធិបតេយ្យទៅចរចាដោយគ្រាន់តែគឺលើកលែងទូលោកកឹមសុខាគេលើកលែងទូ118នាក់ហើយឲ្យយើងទៅចោះឈ្មោះគណៈបកសង្គ្រោះជាតិសារថ្មីវិញឲ្យធ្វើសកម្មភាពនយោបាយសារជាថ្មីដោយមិនផ្ដល់គណៈកម្មការឬក៏ថាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់បើគេមិនផ្ដល់ឲ្យយើងវិញគេក្រិនឲ្យយើងចុះមកជីចាញ់បោកគេណាពីព្រោះគេចាប់កឹមសុខាដាក់គុករត់ទូគ្មានគេរំលាយគណៈបកសង្គ្រោះជាតិខុសច្បាប់ហើយរោគកំហុសអត់ឃើញហើយបើយើងព្រមទៅចុះឈ្មោះគណៈបកសាជាថ្មីក្រុមការរំលាយរបស់ពួកគេមានន័យថាយើងទទួលស្គាល់ថាគណៈបកសង្គ្រោះជាតិដែលរលាយនឹងខុសច្បាប់អាទាំងអស់នេះយើងអត់ត្រូវធ្វើទេយើងអត់ត្រូវទៅចុះមកជីសាថ្មីទេគឺប្រើ
time frame ពេលវេលាសមរម្យមួយតើពេលវេលាប្រមាណកំឡុងថេរវេលាប្រមាណឆ្នាំនៃការមូមឹតមូកលគ្នាតស៊ូមតិលើឆាកអន្តរជាតិអាត្មាសូមប្រាប់រឿងពិសេសមួយគណៈបកប្រជាជនកម្ពុជាមុនឆ្នាំ2018មានសត្រូវជាមួយនឹងប្រជាទីអ្នកប្រជាទីបតីជាមួយនឹងប្រជាពលរដ្ឋខ្មែរប៉ុន្តែក្រោយការបោះឆ្នោតឆ្នាំ2018គណៈបកប្រជាជនកម្ពុជាបានផ្លាស់ប្ដូរសត្រូវគឺផ្លាស់ប្ដូរសត្រូវពីគណៈបកសង្គ្រោះជាតិនិងប្រជាពលរដ្ឋខ្មែរនៃមានសិទ្ធិបោះឆ្នោតទៅជាសត្រូវជាមួយសហគមន៍អន្តរជាតិដូច្នេះយើងបច្ចុប្បន្ននេះមិនមែនច្បាំងជាមួយគណៈបកប្រជាជនកម្ពុជាទេយើងគ្រាន់តែជំរុញនឹងតាមឃ្លាំមើលការធ្វើច្បាំងនយោបាយរវាងគណៈបកប្រជាជនកម្ពុជានិងសហគមន៍អន្តរជាតិ That's it រឿងប៉ុណ្ណឹងសូមមេត្តាគុំចែងបោកគណៈបកប្រជាជននេះគឺជារឿងចុងក្រោយដែលយើងអាចរុញគណៈបកប្រជាជនកម្ពុជាឲ្យជាមួយទឹកប៉ុន្តែបើយើងឆ្លោះឆ្លួយដោយការចរចាឆ្នាំ2014 22កក្កដាអាចចេញលើគណៈបកប្រជាជនថ្មនឹងផ្ដល់មូលដ្ឋានគំនិតឲ្យខ្លះទៅលើថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិថាត្រូវពិចារណាលើចំណុចណាតើគណៈបកប្រជាជនកម្ពុជាមានមូលដ្ឋាននៃការគៀបសង្កត់មកលើអ្នកប្រជាធិបតេយ្យនៅចំណុចណាឥឡូវដោយសារកំពុងធ្លាក់ភ្លេងខ្លាំងអាត្មានៅខាងក្រៅសូមបញ្ចប់ការវិភាគនេះវិភាគអត់បានចប់ដោយសារអាត្មាត្រូវភ្លេងខ្លាំងហើយចំណានពោហើយជូនពោប្រគិនពោនិងជូនពោញាតញោមទាំងអស់គ្នានេះជាទីផ្ទៃសូមឲ្យបានជោគជ័យហើយយើងទាំងអស់គ្នាបន្តដំណើរទៅចូលរួមធ្វើបាតកម្មនៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិក28កញ្ញានេះតបប្រាប់នាយករដ្ឋមន្ត្រីថាអ្នកឯងមិនមែនជានាយករដ្ឋមន្ត្រីពួកយើងឯងមិនមែនជាតំណាងឲ្យឆន្ទៈរបស់ពួកយើងទេជានាយករដ្ឋមន្ត្រីមិនស្អាតស្អំទេមានអ្នកឯងមួយខ្ញុំអស់ដីមានអ្នកឯងមួយពលរដ្ឋខ្ញុំស្លាប់ហើយរឿងទាំងអស់បើមានគណៈបកប្រជាជនណារឿងខុសឆ្គងរឿងមិនអស់ឥឡូវឧទាហរណ៍ប្រកាសលទ្ធផលប្រឡងបាក់ឌុបអោយពលរដ្ឋអោយសិស្សនិស្សិតខឹងសម្បាប៉ុន្តែចុងក្រោយមិនដែលមានទេក្នុងប្រវត្តិសាស្ត្រប្រកាសលទ្ធផលប្រឡង2ដងវាអត់មានដូច្នេះអារឿងទាំងអស់នេះបើមានគណៈបកប្រជាជនកម្ពុជាស្អីក៏ខុសដែរនៅក្នុងព្រះរាជាចក្រកម្ពុជាចិនរិនពូហើយមានគណៈបកប្រជាជនកម្ពុជានឹងឯងបានមានអ្នកឆ្លងមេរោគអេដស៍នៅឃុំនឹងព្រះរាជានៅក្នុងខេត្តបាត់ដំបងថ្មក្រិនតលើចំណុចកំហុសខុសឆ្គងរបស់គណៈបកប្រជាជនកម្ពុជាតា2នឹងទេមកប្រាប់ក៏ប៉ុន្តែមានយូនពេញបឹងទន្លេសាបមិនមែនពួកយើងទេគឺគណៈបកប្រជាជនដូច្នេះគុំរំពឹងគិតថាគណៈបកប្រជាជនមានឱកាសកែខ្លួនគ្មានទេបើគណៈបកប្រជាជនកម្ពុជាគ្មានឱកាសកែខ្លួនដើរលើផ្លូវត្រូវដែលជាតិសាសន៍យើងអាចរស់បាននឹងការពៀរពរណភាពទឹកដីបានបើគេកែមិនបានហើយគេគ្មានឱកាសកែខ្លួនហើយមានតែប្រសងនឹងអ្នកប្រជាធិបតេយ្យចាប់ដៃគ្នាសូមគុំខ្លាចក្នុងការធ្វើអំពើល្អហើយមេត្តាសូមគុំប្រាថ្នាត្រឹមតោឋានសួគ៌ហ៊ានបោះបង់ជាតិចោលមេតាគមប្រាថ្នាត្រឹមតោឋានសួគ៌ទុកជាតិសាសន៍ឲ្យគេជិះជួនយើងត្រូវរួមចំណែកឋានសួគ៌ក៏ប្រាថ្នាវត្តវាក៏ទៅបន្ទានក៏ធ្វើតែជាតិសាសន៍មួយមិនត្រូវបោះបង់ចោលឲ្យគេជិះជួនទេត្រូវមានវីរភាពឡើងហើយបើសិនជាប្រសងខ្មែរនៅសហរដ្ឋអាមេរិកដែលបានឆ្លោះឆ្លួយទៅចូលទទួលយកក៏រមងាជាព្រះរាជាគណៈនៅជាមួយនឹងពួកមន្ត្រីសង្ឃនិងគណៈសង្ឃនយោបាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាដឹងថានេះជាកំហុសដាក់ជាតិសាសន៍បោះបង់ប្រកាសជាអឡារឹកក៏វត្តចូលទៅក៏រមងាជាព្រះរាជាគណៈសូមឲ្យប្រសងទាំងអស់អង្គនោះតាំងពីរដ្ឋមនីសតារដ្ឋកាលីហ្វ័រញ៉ារដ្ឋតិចសារដ្ឋចចារដ្ឋហ្វ្លរីដាទាំងអស់នេះដែលបានឆ្លោះឆ្លួយ
ទិញសម្បត្តិយន្តហោះទៅទទួលយកទូនីតិជាប្រតិជាគណៈពីគណៈបកប្រជាជនកម្ពុជាបោះបង់កវើតចូលទៅឈរនៅជាមួយអ្នកប្រជាធិបតេយ្យញាតិញោមអ្នកចិញ្ចឹមបាយមួយបាតក៏ត្រូវពិចារណាដែរណាមិនមែនអោយបាយឆាន់ហើយលួចទិញសម្បត្តិយន្តហោះទៅពាក្យផ្លាករាជគណៈជាមួយនឹងគណៈបកប្រជាជនកម្ពុជាទេប្រគិនបាយប្រដេកប្រគុណឆាន់ដើម្បីជាមលូបដល់បរិស័ទប្រគិនបាយប្រដេកប្រគុណឆាន់ដើម្បីការពារផលប្រយោជន៍រួមព្រះដេចគុណជាទូអង្គជាសញ្ញានៃសុចរិតបុគ្គលប៉ុន្តែបើប្រដេកប្រគុណទទួលយកទូនីតិជាប្រតិជាគណៈប្រដេកប្រគុណបានបាត់បង់ទូនីតិជាសុចរិតបុគ្គលមានន័យថាជាបុគ្គលសុចរិតរស់ដោយធัวរបស់បានមកដោយធัวតែមិនត្រូវបន្លប់ទៅចូលគណៈបកប្រជាជនទេទាំងអស់នឹងត្រូវរៀនពិចារណាថាជាថ្មីគណៈប្រកាសណាស់គេនឹងខឹងចំពោះចំណុចអស់នេះតែខ្ញុំបកករណាអាត្មាភាពបានសិក្សាពីប្រវត្តិលោកគ្រូខៀវជុំចង់ក្រោយផងអស់លោកគ្រូខៀវជុំគ្មានផ្លោដឺសុចិត្តនៅក្នុងបន្ទប់ទសេសភុយ៉ាងច្រើនទុកបន្សល់ឲ្យជាតិសាសខ្មែរអានបច្ចុប្បន្នយ៉ាងណាមិញខ្ញុំគណៈអាត្មាភាពបើសហគមន៍សង្ឃខ្មែរស្អប់មិនរៀបអានក៏មិនធ្វើដែរអោយតែមានលទ្ធភាពអង្គមកកំពុងដាំបាយឆាន់និយាយការពុតប្រាប់ញាតញោមខ្មែរឲ្យក្រកចូលឲ្យចេះមើលការពុតថាជាតិយើងរងគ្រោះដោយសារយើងចិញ្ចឹមទុច្ចរិតបុគ្គលត្រូវមានសុចរិតបុគ្គលបានអាចការពារជាតិសាសន៍មួយបានខ្ញុំគណៈអាត្មាភាពសូមនមស្ការលានិចិនពលលៀបប៉ុណ្ណេះមានទាំងកងកម្លាំងបដាអាវុធផងត្រូវតែដកលហ៊ុនសែនជាបន្តដើម្បីឲ្យប្រទេសជាតិមានភាពរុងរឿងទៅមុខលោកសំរងស៊ីហៅលហ៊ុនសែនថាជាមនុស្សកំសាដែលប្រើអំណាចផ្ដាច់ការចាប់ប្រជារាស្ត្រធ្វើជាចំណាប់ខ្មាំងហើយបង្ខំឲ្យពលរដ្ឋទទួលទណ្ឌកម្មអន្តរជាតិចំនួនខ្លួនការអំពាវនាវនេះគឺបន្ទាប់ពីសហភាពអឺរ៉ុបចាប់ផ្ដើមរៀបចំដាក់ទណ្ឌកម្មរដ្ឋកម្មលើរបបក្រុមហ៊ុនពេញដែលអាចនឹងប៉ះពាល់ដល់ជីវភាពប្រជាពលរដ្ឋទូទៅជាពិសេសកម្មករកាត់ដេរជាង70ម៉ឺននាក់ទោះបីជាមានសារឆ្លើយឆ្លងគ្នាយ៉ាងនេះក្តីនាយកវិភាគពីបញ្ហាសង្គមនិងនយោបាយបណ្ឌិតមាសនេះយល់ថាមានតែដំណោះស្រាយនយោបាយមួយប៉ុណ្ណោះដែលអាចបញ្ជាក់ការប្រជុំមុខដាក់គ្នាតាមរយៈការប្រើសារឆ្លងឆ្លើយឬប្រើកងកម្លាំងបដាអាវុធនិវិភាកស្នើអ្នកនយោបាយខ្មែរគ្រប់ភេទគេទាំងអស់មិនថាបកប្រឆាំងឬបកកាន់អំណាចត្រូវប្រកាន់យកឆន្ទៈនៃការសុខស្រួលគ្នាហើយវិលមករកការសន្តិភាពគ្នាតាមផ្លូវនយោបាយវិញទៅប្រសើរជាងចំណុចនេះនិវិភាកសង្ឃឹមថាភាពចាំបាច់របស់សង្គមជាតិដល់ពលរដ្ឋរកានឹងចង់បានពីអ្នកនយោបាយនោះគឺនឹងអាចដោះស្រាយបានតាមរយៈការឯកភាពជាតិខ្មែរតែមួយខ្ញុំទីនសាការីយ៉ាអស៊ីសរ័យប្រធាននៃវ៉ាស៊ីនតោនចាលោកនាងជាទីមេត្រីលោកហ៊ុនសែននឹងទៅចូលរួមជំនួបក្រៅផ្លូវការរបស់ក្រុមមេដឹកនាំអាស៊ាននៅកោះបាលីប្រទេសឥណ្ឌូនេស៊ីចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ខែតុលាឆ្នាំ2018ខាងមុខដោយផ្តោតទៅលើមូលបត្រស្ដីពីការសម្រេចគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនិងភាពជោគជ័យក្នុងការកាត់បន្ថយគម្លាតនៃការអភិវឌ្ឍតាមរយៈសកម្មភាពកិច្ចសហប្រតិបត្តិការតំបន់និងសកលលោកជំនួបក្រៅផ្លូវការរបស់ក្រុមមេដឹកនាំអាស៊ានទាំង10ប្រទេសនេះគឺធ្វើឡើងស្របគ្នាជាមួយនឹងកិច្ចប្រជុំពេញអង្គប្រចាំឆ្នាំរបស់ក្រុមប្រឹក្សាអភិបាលនៃមូលនិធិរូបិយវត្ថុអន្តរជាតិ IMF និងធនាគារពិភពលោក World Bank ឆ្នាំ2018នេះប្រធានាធិបតីឥណ្ឌូនេស៊ីនិងនាយករដ្ឋមន្ត្រីសិង្ហបុរីនឹងដឹកនាំជំនួបក្រៅផ្លូវការរបស់ក្រុមមេដឹកនាំអាស៊ានឆ្នាំ2018នេះជាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសផ្សាយកាលពីថ្ងៃម្សិលមិញបានដឹងថាលោកហ៊ុនសែនគ្រងនឹងថ្លែងសន្ទរកថាគន្លឹះក្នុងកម្មវិធីជំនួបនេះដែលផ្តោតលើភាពរឹងមាំនៃសេដ្ឋកិច្ចអាស៊ានទីផ្សារដ៏មានសក្តានុពល
បដិវត្តឧស្សាហកម្មចំនួនទី4ការកសាងសហគមន៍សេដ្ឋកិច្ចអាស៊ាននិងគោលដៅអភិវឌ្ឍសហសវ័តសេចក្តីប្រកាសព័ត៌មានដដែលបានដឹងដែរថាក្រុមមេដឹកនាំអាស៊ាននឹងផ្លាស់ប្តូរទស្សនៈនិងបង្កើនទំនាក់ទំនងថែមទៀតជាមួយនឹងអគ្គនាយកមូលនិធិរូបិយវត្ថុអន្តរជាតិប្រធានធនាគារពិភពលោកនិងអគ្គលេខាធិការអង្គការសហប្រជាជាតិក្នុងការបង្កើតឡើងនូវកម្លាំងរួមរវាងកិច្ចប្រឹងប្រែងថ្នាក់ជាតិអាស៊ាននិងស្ថាប័នហិរញ្ញវត្ថុសកលដើម្បីដោះស្រាយបញ្ហាសំខាន់ៗទាក់ទងដល់ការពង្រឹងស្ថិរភាពហិរញ្ញវត្ថុនៅក្នុងតំបន់និងការបង្កើនល្បឿនការអភិវឌ្ឍសេដ្ឋកិច្ចនិងសមាហរណកម្មតំបន់ចាងាកទៅរឿងស្ថានភាពនយោបាយនៅកម្ពុជានេះដែរលោកនាយករដ្ឋមន្ត្រីជប៉ុនសិនជូអាបេចង់ឃើញដំណើរការអភិវឌ្ឍប្រទេសកម្ពុជាស្របតាមលក្ខណៈប្រជាធិបតេយ្យចាភ្នាក់ងារសារព័ត៌មានខ្យូដូរបស់ជប៉ុនត្រង់ប្រសាសន៍របស់លោកសិនជូអាបេដែលបានថ្លែងទៅកាន់ក្រុមអ្នកកាសែតនៅក្នុងសន្និសីទសារព័ត៌មានមួយធ្វើឡើងជាមួយលោកហ៊ុនសែននៅទីស្តីការគណៈរដ្ឋមន្ត្រីជប៉ុននៅក្នុងទីក្រុងតូក្យូកាលពីម្សិលមិញដោយនិយាយថាជប៉ុនចង់ឃើញកម្ពុជាបន្តកិច្ចអភិវឌ្ឍដែលមានសាមគ្គីភាពរបស់ប្រជាជននិងការលើកកម្ពស់ដំណើរការប្រជាធិបតេយ្យលោកអាបេបន្ថែមទៀតថាជប៉ុនក៏នឹងផ្ដល់នូវការគាំទ្រឲ្យមានដំណាភាពនិងយុត្តិធម៌នៅក្នុងដំណើរការយុត្តិធម៌នៅកម្ពុជាចាក់ក្នុងចំនួនទ្វេភាគីនេះលោកអាបេសន្យាថាជប៉ុននឹងផ្ដល់ប្រាក់កម្ចីការប្រាក់ទាបដល់កម្ពុជាក្នុងទឹកប្រាក់រហូតដល់ទៅជាង3ពលានយេនឬស្មើនឹងជាង31លានដុល្លារអាមេរិកដើម្បីឲ្យកម្ពុជាជួសជុលនិងកសាងប្រព័ន្ធធារាសាស្ត្រនៅជុំវិញបឹងទន្លេសាបហើយថាភាគីជប៉ុនក៏នឹងផ្ដល់ការគាំទ្រចំពោះបេក្ខភាពកម្ពុជាដែលចង់ធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលអាស៊ានអឺរ៉ុបនៅឆ្នាំ2020មកថ្ងៃខាងមុខចាលោកហ៊ុនសែនក៏បានសរសេរនៅក្នុងទំព័រ Facebook របស់លោកថាក្នុងជំនួបនេះភាគីជប៉ុនក៏បានស្នើសុំឲ្យកម្ពុជាគាំទ្រគំនិតដូចផ្ដើមគោលដៅយុទ្ធសាស្ត្រ Indo-Pacific សេរីនិងបើកចំហដែលជាទិសដៅរបស់ជប៉ុនក្នុងការពង្រឹងនិងពង្រីកវិសាលភាពពាណិជ្ជកម្មសេដ្ឋកិច្ចជាជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍របស់លោកមានរិទ្ធនិងលោកបណ្ឌិតឈៀងបណ្ឌិតអ្នកសិក្សាស្រាវជ្រាវប្រចាំវិទ្យាស្ថានសិក្សាអំពីតំបន់អាស៊ីអាគ្នេយ៍របស់សិង្ហបុរីជុំវិញដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែននៅប្រទេសជប៉ុននៅក្នុងសន្និសីទកំពូលមេគង្គជប៉ុនលើកទី10ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី9ខែតុលានេះចាសសូមអញ្ជើញស្ដាប់ដូចតទៅនៅថ្ងៃនេះផ្ទាល់យើងមានជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនโซអាបេហ្នឹងហើយលោកអាបេនៅក្នុងជំនួបនោះលោកបានលើកឡើងថាលោកចង់ឃើញកម្ពុជាមានដំណើរការកិច្ចការអភិវឌ្ឍប្រទេសស្របតាមលក្ខណៈប្រជាធិបតេយ្យត្រង់ចំណុចនេះក្នុងនៃការទូតដែលគេនិយាយបែបនេះលោកអាចបកស្រាយបានយ៉ាងម៉េចដែរចំពោះប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីជប៉ុនទៅកាន់លោកហ៊ុនសែននេះបាទគឺជាសញ្ញាវិជ្ជមានមួយក្នុងការបញ្ជាក់នៅការគ្រប់គ្រងក៏ដូចជាទូនាទីរបស់ជប៉ុននៅក្នុងដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយខ្ញុំគិតថាជប៉ុនគឺគិតវែងឆ្ងាយគឺធ្វើយ៉ាងណាឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានឹងថាមានការរស់រានហើយនឹងមានការពង្រឹងជាលំដាប់លំដោយទៅខាងមុខទាំងទេការផ្លាស់ប្ដូរបទពិសោធន៍ក៏ដូចជាការអញ្ជើញនៅអ្នកដឹកនាំវ័យក្មេងពីគណៈបកនយោបាយផ្សេងៗទៅធ្វើទស្សនកិច្ចនៅប្រទេសជប៉ុនគឺជាជំហានមួយដ៏សំខាន់ដើម្បីមិនគ្រាន់តែជាការជំរុញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាទេក៏ប៉ុន្តែជំរុញនៅការផ្សះផ្សាជាតិមួយ
ជាពិសេសរវាងថ្នាក់ដឹកនាំវ័យក្មេងដែលគណៈបកនយោបាយផ្សេងៗនឹងបាទបាទតានេះមិនមែនមានន័យថាជាការបារម្ភរបស់ជប៉ុនលើកឡើងអំពីកង្វល់វិបត្តិប្រជាធិបតេយ្យនៅកម្ពុជាដែលដោះស្រាយមិនទាន់ចេញហើយបានអូបន្លាយអរិយាពេជាង1ឆ្នាំមកហើយនោះទេដែលរៀងរាល់ពេលដែលលោកហ៊ុនសែនជួបជាមួយនឹងក្រុមមេដឹកនាំជប៉ុនមិនថានាយករដ្ឋមន្ត្រីជប៉ុនឬក៏មិនថារដ្ឋមន្ត្រីការបរទេសជប៉ុនទេជប៉ុនតែងតែលើកឡើងអំពីបញ្ហាអភិវឌ្ឍស្របតាមគោលការណ៍ប្រជាធិបតេយ្យនេះមានន័យថាអាចថាកម្ពុជាមិនទាន់មានការអភិវឌ្ឍប្រកបស្របតាមប្រជាធិបតេយ្យហើយឬនៅបាទនិយាយចំទៅការវិវត្តនៃលទ្ធិប្រជាធិបតេយ្យជាដំណើរការវែងមួយវាមានការបត់បែនវាមានការធ្លាក់ចុះការងើបឡើងទៅតាមកន្លងនៃប្រវត្តិសាស្ត្រនៃការអភិវឌ្ឍហ្នឹងហើយយើងឃើញថាកន្លងទៅជប៉ុនមានការបារម្ភច្រើនចំពោះការវិវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក៏ប៉ុន្តែយើងមិនអាចដើរថយក្រោយបានទេចំពោះគោលនយោបាយជប៉ុនគឺជំរុញទៅមុខដើរទៅមុខហ្នឹងគឺសំដៅទៅលើការពង្រឹងបន្ថែមឬក៏ហើយថាស្ដារឲ្យមានលទ្ធិប្រជាធិបតេយ្យឲ្យវាខ្លាំងទៅមុខនៅប្រទេសកម្ពុជានឹងបាទបាទមួយវិញទៀតជប៉ុនក៏បានលើកឡើងថានឹងផ្ដល់នឹងការគ្រប់គ្រងឲ្យមានតម្លាភាពនឹងយុត្តិធម៌នៅក្នុងដំណើរការយុត្តិធម៌ស្វែងរកយុត្តិធម៌នៅកម្ពុជានឹងតាមមកទល់ពេលនេះប្រព័ន្ធយុត្តិធម៌នៅកម្ពុជាយ៉ាងម៉េចហើយបានជាជប៉ុនខ្វល់ខ្វាយរឿងនេះបាទក៏នៅទៅជប៉ុនក្រោមអង្គការចៃការបានដើរតួនាទីសំខាន់នៅក្នុងការកំណែទម្រង់វិស័យយុត្តិធម៌នៅកម្ពុជាហើយយើងឃើញថានៅមានកង្វះខាតច្រើននៅក្នុងវិស័យយុត្តិធម៌នៅកម្ពុជាហើយជប៉ុននៅតែបន្តជួយផ្នែកវិស័យយុត្តិធម៌ហ្នឹងកំណែទម្រង់ធ្វើយ៉ាងណាឲ្យមានតម្លាភាពហើយនៅមានយុត្តិធម៌ប្រកបជូនដល់ប្រជាពលរដ្ឋនឹងបានអញ្ចឹងទេជប៉ុននៅតែបន្តជួយផ្នែកហ្នឹងបើយើងមើលជាសញ្ញាគោលនយោបាយការបរទេសរបស់ជប៉ុនមកកម្ពុជានេះបាទបាទមួយវិញទៀតនៅរៀងរាល់ពេលវត្តមានរបស់លោកហ៊ុនសែនទៅក្រៅប្រទេសម្ដងម្ដងក្រោយពីបានរៀបចំព្រឹត្តិការណ៍បោះឆ្នោតដែលត្រូវបានគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយហើយនឹងយើងឃើញថាតែងតែមានក្រុមពលរដ្ឋខ្មែរនៅក្រៅប្រទេសចេញមកតវ៉ាហើយលើកនេះក៏មិនខុសពីលើកមុនៗដែរគឺនៅទីក្រុងតូក្យូតែម្ដងនៅថ្ងៃម្សិលមិញនេះគឺមានក្រុមពលរដ្ឋខ្មែរអ្នកនិយមប្រជាធិបតេយ្យនិងក្រុមអ្នកគាំទ្រគណបក្សសង្គ្រោះជាតិជាច្រើនរយអ្នកនឹងបាននាំគ្នាចេញមកធ្វើបាតកម្មតវ៉ាមិនគាំទ្រនឹងវត្តមានរបស់លោកហ៊ុនសែននៅលើទឹកដីជប៉ុនតើសម្រាប់ជប៉ុននៅពេលដែលឃើញមានបាតកម្មយ៉ាងដូចនេះតើការគ្រប់គ្រងរបស់ជប៉ុននឹងឈានដល់កម្រិតណាទៅតើអាចមិនមើលពីវិបត្តិប្រជាធិបតេយ្យនៅកម្ពុជាបានដែរឬទេឬក៏យ៉ាងម៉េចបាទខ្ញុំគិតថាជប៉ុនគឺយកមតិទាំងសងខាងហើយមកត្រឹមថ្លៃមើលទាំងមតិប្រឆាំងទាំងមតិគ្រប់គ្រងអញ្ចឹងទីអានឹងគឺជាពីបែបមួយរបស់ជប៉ុនហើយជាទស្សនវិស័យគេថាថា pragmatic ដែលមានលក្ខណៈប្រកបនិយមនឹងអញ្ចឹងទីអ្វីដែលវាកន្លងផុតទៅជប៉ុនក៏មានការសោកស្ដាយខ្លះដែរក៏ប៉ុន្តែអ្វីដែលជប៉ុនចង់ឃើញនោះគឺលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានៅដើរទៅមុខតទៅមុខនឹងជាការឆ្លើយតបទៅនឹងការទាមទាររបស់ប្រជាជនកម្ពុជានៅជប៉ុនក្តីនៅប្រទេសផ្សេងផ្សេងក្តីអាហ្នឹងគឺការជួយផ្នែកជាផ្នែកបច្ចេកវិទ្យា technical support ផ្នែកបច្ចេកវិទ្យាក៏ដូចជាជំនួយផ្សេងផ្សេងហ្នឹងដើម្បីធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហ្នឹងរឹងប៉ឹងនឹងបាទបាទឥឡូវនេះយើងងាកមកមើលលើបញ្ហានៃកិច្ចប្រជុំកំពូលមេគង្គជប៉ុនលើកទី10វិញម្ដងដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី9ខែតុលាបាទតើអ្វីទៅជាខ្លឹមសារសំខាន់នៃកិច្ចប្រជុំកំពូលនេះដែលក្រុមមេដឹកនាំមកពីតំបន់មេគង្គទាំង5ប្រទេសរួមនឹងជប៉ុននឹងផ្ដោតលើហើយនឹងពិភាក្សាគ្នាបាទនេះគឺជារបត់ភូមិសាស្ត្រនយោបាយមួយដ៏សំខាន់ហើយជប៉ុនខំប្រឹងតាមទូនាទីសំខាន់ដើម្បីជំនួសនៅទូនាទីអាមេរិកដែលបានដាក់បង់ទៅជាពិសេសផ្នែកអាថាម៉ាធីឡាត្រូលីសឹមភូតាភីគីជាពិសេសផ្នែកសេដ្ឋកិច្ចអញ្ចឹងទេជប៉ុនមេគង្គគឺជាយន្តការមួយសំខាន់ដើម្បីជំរុញឲ្យសម្រេចបាននៅហៅថា Free and Open Indo-Pacific តំបន់អាស៊ីប៉ាស៊ីហ្វិកបើកចំហហើយនិងសេរី
អាទីព្រោះថាតំបន់មេគង្គគឺជាតំបន់ដែលជាប់នៅសមុទ្រពីរសំខាន់គឺសមុទ្រប៉ាស៊ីហ្វិកនិងសមុទ្រឥណ្ឌាទាំងទីតំបន់មេគង្គនឹងសំខាន់ណាស់ក្នុងយុទ្ធសាស្ត្រថ្មីរបស់ប្រទេសជប៉ុនហើយជប៉ុននឹងផ្ដល់អធិភាពទៅលើការអភិវឌ្ឍសេដ្ឋកិច្ចនិងការតបភ្ជាប់នៅហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាជំរុញឲ្យមានតែថា multilateral trading system គឺប្រព័ន្ធពាណិជ្ជកម្មបាក់ចំហហើយនឹងពហុភាគីនឹងតែកំពុងតែទទួលរងនៅផលលំបាកដោយសារតែនូវគោលនយោបាយសហរដ្ឋអាមេរិកនៅក្នុងការថៃថាអាមេរិក first នឹងទុកអាមេរិកជាសិលេចមួយនឹងបាទបាទបាទតើអ្វីទៅជាបញ្ហាចម្បងដែលនាំឲ្យជប៉ុននេះពេលនេះងាកមកលើយុទ្ធសាស្ត្រដើម្បីផ្ដោតលើប្រទេសក្នុងតំបន់មេគង្គនេះបាទព្រោះថាកន្លងមកកិច្ចប្រជុំមេគង្គជប៉ុននេះគឺលើកទី10ហើយគឺធ្វើឡើងតាំងពីឆ្នាំ2009មកម្លេះហើយទន្ទឹមនឹងហ្នឹងក៏មានយន្តការផ្សេងៗដែរមានយន្តការមេគង្គឥណ្ឌាឬមេគង្គគង្គាឬមេគង្គឡានឆាងជាមួយនឹងចិនអីជាដើមឬក៏គណៈកម្មការទន្លេមេគង្គអីជាដើមជាមួយប្រទេសលោកខាងលិចនោះថាតើពេលនេះហេតុអ្វីបានជាជប៉ុនមកចាប់អារម្មណ៍នឹងតំបន់មេគង្គនេះហើយស្របពេលជាមួយគ្នានឹងជប៉ុនចាប់អារម្មណ៍នេះតើកម្ពុជាអាចទាញយកអត្ថប្រយោជន៍អីខ្លះបានពីយន្តការថ្មីនេះបាទយើងឃើញថាលំនឹងអំណាចលំនឹងអំណាចនៅក្នុងតំបន់យើងនឹងគឺផ្អៀងទៅខាងចិនកំពុងតែផ្អៀងទៅខាងចិនហើយចឹងទេជប៉ុនត្រូវតែជួយមកជន់មកខាងទៀតដើម្បីឲ្យវាមានលំនឹងនយោបាយនិងអំណាចនៅក្នុងតំបន់បាទអាស៊ីអាគ្នេយ៍ទាំងមេគង្គនឹងចឹងទេអានឹងគឺជាបរិបទមួយដែលជប៉ុនត្រូវជំរុញឲ្យត្រូវធ្វើការឲ្យមានសកម្មជាងនេះដើម្បីទប់ទល់នឹងឥទ្ធិពលចិនដែលកំពុងតែគ្របដណ្ដប់ខ្លាំងនៅតំបន់មេគង្គហើយចំពោះកម្ពុជាយើងអាចទទួលបានផលប្រយោជន៍ជាពិសេសផ្នែកសេដ្ឋកិច្ចដើម្បីជំរុញឲ្យមានការផ្សារភ្ជាប់កម្ពុជាជាមួយតំបន់ហើយទី2ផ្នែកយុទ្ធសាស្ត្រដែរដើម្បីឲ្យកម្ពុជាមានលំនឹងផ្នែកគោលនយោបាយការបរទេសនោះគឺត្រូវការតួអង្គជប៉ុននឹងសំខាន់ណាស់បាទបាទមួយវិញទៀតជំនួយចុងក្រោយរបស់ខ្ញុំចង់ដឹងថានៅក្នុងជំនួបរវាងទ្វេភាគីរវាងលោកហ៊ុនសែននិងលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe នឹងលោកហ៊ុនសែនក៏បានលើកឡើងពីការសុំឲ្យជប៉ុនជួយបែកភាពរបស់កម្ពុជាដើម្បីធ្វើជាប្រទេសម្ចាស់ផ្ទះដឹកនាំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបឆ្នាំ2020តើអ្វីជាសារៈសំខាន់នៃការរៀបចំកិច្ចប្រជុំនេះហើយហេតុអ្វីបានជាកម្ពុជាចង់ធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2020សម្រាប់កិច្ចប្រជុំនេះបាទកិច្ចប្រជុំនឹងគឺបដូរទៅបដូរមកថា rotating ម្ដងធ្វើនៅអាស៊ីម្ដងធ្វើនៅអឺរ៉ុបរាល់2ឆ្នាំម្ដងហើយឆ្នាំ2020ហ្នឹងដល់វេនកម្ពុជាចឹងទេកម្ពុជាអានឹងវាតាមវេនទេតែធ្វើជាម្ចាស់ទីអាស៊ានហ្នឹងជាលើកទី1តែពីព្រោះតែកិច្ចប្រជុំអាស៊ានហ្នឹងវាជាង50ប្រទេសអាស៊ីអឺរ៉ុបនឹងជុំគ្នាហើយក៏ជាឱកាសមួយសម្រាប់រដ្ឋាភិបាលថ្មីហ្នឹងពង្រឹងនៅទូនាទីរបស់ខ្លួនលើឆាកអន្តរជាតិក៏ដូចជាការពង្រឹងនៅភាពស្វ័តច្បាប់របស់ខ្លួននៅលើឆាកអន្តរជាតិហ្នឹងដែរបាទបាទអាចមានន័យយ៉ាងទៀតថាហ៊ុនសែនចង់ឲ្យមានការអ្វីដែលលោកមានប្រសាសន៍ថាពង្រឹងនៅភាពស្របច្បាប់ហ្នឹងមានន័យថាចង់បានការទទួលស្គាល់ពីសហគមន៍អន្តរជាតិនៅក្នុងការរៀបចំកិច្ចប្រជុំកំពូលបែបនេះបាទខ្ញុំត្រូវហើយបាទបាទបាទសូមអរគុណច្រើនលោកបណ្ឌិតជឿងវណ្ណរិទ្ធបាទដែលបានចូលរួមផ្ដល់សម្ភារផ្ទាល់ជាមួយអាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាលោកពីថ្ងៃបាទសូមអរគុណបាទលោកនៅនឹងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកពលរដ្ឋរស់នៅតាមសហគមន៍ចំនួនដីធ្លីមួយចំនួននៅរាជធានីភ្នំពេញនិងក្រុមអ្នករើសសម្រាមខ្លះនាំគ្រួសារទៅសុំទាននៅតាមវត្តក្នុងឱកាសបុណ្យភ្ជុំបិណ្ឌតើមានមូលហេតុអ្វីខ្លះបានជាពលរដ្ឋទាំងនោះធ្លាក់ខ្លួនបែបនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណ
ចាលោកអ្នកស្ដាប់ទីមេត្រីមេ PM លើផ្ទៃប្រទេសលោកសែងសុខាបានបញ្ជាឲ្យធ្វើអធិការកិច្ចលើមេ PM នៅក្នុងខេត្តចំនួន3គឺខេត្តកំពង់ឆ្នាំងកំពង់ស្ពឺនិងខេត្តព្រះវិហារជុំវិញករណីប្រព្រឹត្តអំពើពុករលួយជាសង្គមស៊ីវិលស្វាគមន៍ចំពោះចំណាត់ការនេះក៏ប៉ុន្តែមិនសូវមានក្តីសង្ឃឹមចំពោះលទ្ធផលនៃការស៊ើបអង្កេតលើមន្ត្រី MPM ទាំង3ខែនេះសូមស្ដាប់សកម្មភាពរបស់អ្នកស្រីសុជីវីអ្នកតាមដានព្រឹត្តិការណ៍សង្គមសង្កេតឃើញថាមន្ត្រីជាន់ខ្ពស់